ិចនំឬទេដល់រដូវភ្ជុំស្រីមុំវិចនំឬទេបងគិតសុំជួយវិចអូនដែរមានស្នេហ៍ព្រមដែរឬអ្វីឆ្លើយប្រាប់មកបងបានទេមានស្នេហ៍ព្រមដែរឬអ្វីកុំមកផ្លែផ្កាដេញថារត់មិនសមដីកុំមកផ្លែផ្កាដេញថារត់មិនសមដីត្រឹមតែនំអន់សមមួយល្អីស្រស្រីមិនខ្ចីបងទេស្ដាប់បានឬទេប្រថ្លៃក៏មិនព្រមដែររៀមជួយដោយស្មងស្រីស្រស់ក៏មិនព្រមដែរចង់ដោះឆ្អិនសំភ្លួងបានទេមានមេប្រាប់មករៀមផងសំភ្លួងតើបានឬទេមានមេប្រាប់មករៀមផងអត់ឃ្លានវៃម្លេងប្រនីសែនខូចកន្លងអត់ឃ្លានវៃម្លេងប្រនីសែនខូចកន្លងនំនេះពុំមែនសម្រាប់បងនួនល្អងធ្វើយកទៅវត្តឬទេឬទេប្រអូនឯងយកនំអន្សមទៅវត្តអញ្ចឹងនំអូនឯងមានស្នែងហ៎យកទៅវត្តឡងណានិយាយប្រដេប្រដាមិនខ្លាចបាបទេ